ទស្សនវិជ្ជាទីមេត្រីពាក់ព័ន្ធទៅនឹងការប្រកួតយូរ៉ូ2020វគ្គ8ក្រុមចុងក្រោយក្នុងរាត្រីនេះគឺមាន2គូដែលសុទ្ធសឹងតែជាក្រុមខ្លាំងក្នុងនោះក្រុមអ៊ីតាលីត្រូវប៉ះជាមួយនឹងក្រុមបេសិកនិងក្រុមអេស្ប៉ាញត្រូវប៉ះជាមួយនឹងក្រុមស្វីសចំនួនចាញ់ធ្លាក់បានបន្តឈានចូលដល់វគ្គ8ក្រុមចុងក្រោយនៅរាត្រីនេះនៃព្រឹត្តិការណ៍ជើងឯកអឺរ៉ុប UEFA European Championship ឆ្នាំ2020គ្រាដែលនៅសល់7ប្រកួតទៀតប៉ុណ្ណោះរួមទាំងការប្រកួតវគ្គផ្តាច់ព្រាត់និងបញ្ចប់យុទ្ធនាការ4ឆ្នាំម្ដងនេះសម្រាប់គូទី1នៅក្នុងរាត្រីនេះអេស្ប៉ាញត្រូវប៉ះក្រុមស្វីសនិងចាប់ផ្ដើមការប្រកួតនាវេលាម៉ោង11នាទីយប់ម៉ោងនៅកម្ពុជានាថ្ងៃសុក្រទី2ខែកក្កដាឆ្នាំ2021ពីការប្រកួតបើកឆាកវគ្គ8ក្រុមចុងក្រោយនៅ Giro 2020ដែលនឹងធ្វើឡើងនៅកីឡដ្ឋាន Saint Petersburg ស្ថិតនៅក្នុងទីក្រុង Saint Petersburg ប្រទេសរុស្ស៊ីរីឯការប្រកួតគូទី2គឺក្រុម Basic នឹងត្រូវប៉ះក្រុមអ៊ីតាលីចាប់ផ្ដើមពីវេលាម៉ោង 2:00 នាទីយប់ម៉ោងនៅកម្ពុជាឈានចូលថ្ងៃសៅរ៍ទី3ខែកក្កដាឆ្នាំ2021ដែលនឹងធ្វើឡើងនៅកីឡដ្ឋាន Volkswagen Arena Munich ស្ថិតនៅក្នុងទីក្រុង Munich ប្រទេសអាល្លឺម៉ង់នៅចាំបានថាក្រុមស្វីសគឺជាក្រុមដែលបានទម្លាក់ក្រុមជើងឯក FIFA World Cup 2018បារាំងនៅក្នុងវគ្គ16ក្រុមចុងក្រោយដោយបាល់ពេលនឹងទីកាត់សេចក្តីដើម្បីឡើងមកប៉ះក្រុមអេស្ប៉ាញដែលបានទម្លាក់ក្រុមក្រូអាត 5-3 នៅក្នុងនីតិបន្ថែម15នីតិ2ដងនៅពេលដែលក្រុម Basic បានទម្លាក់ក្រុមការពារតំណែងជើងឯកប៉ូទីហ្គាល់ក្នុងលទ្ធផល 1-0 នៅពេលដែលក្រុមអ៊ីតាលីបានទម្លាក់ក្រុមអូទ្រីសក្នុងនីតិបន្ថែម15នីតិ2ដងក្នុងលទ្ធផល 2-1 ផងដែរ